បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺមានរឿងរ៉ាវមួយទៀតហើយបាទដែលរឿងរ៉ាវនេះគឺតកតងជាមួយនឹងលោកយាយម្នាក់ដែលឈ្មោះយាយមុំដែលគាត់គឺជាអ្នកដូចថាគាត់ចិញ្ចឹមអាបចិញ្ចឹមដូចថាពួកព្រាយពួកអីចឹងណានឹងហើយរឿងនេះគឺបានអ្នកមីម្នាក់ដែលគាត់នៅស្រុកអឺបោះសែនខាងកំពង់ស្ពឺយើងដដែលបងប្អូនគាត់បានរៀបរាប់ប្រាប់ខ្ញុំថាមានលោកយាយម្នាក់ឈ្មោះយាយមុំដែលគាត់គឺជាអ្នកចិញ្ចឹមអាព្រាយរាល់ពេលដែលគាត់ដូចថាគាត់ហូបអ្វីដូចថាហូបបាយឬក៏ហូបនំពេលដែលគាត់ចេញដើរទៅណាមកណាអញ្ចឹងគាត់តែងតែពេលដែលគាត់សម្គាល់មើលគឺគាត់តែងតែគាត់ហូបរួចហើយតែងតែសល់នំបញ្ចុកឬក៏នំអីផ្សេងអញ្ចឹងគាត់តែងតែចាក់នៅខាងក្រោមគ្រែហើយគាត់ក៏មិនដឹងថាលោកយាយនឹងគឺគាត់ចេះនៅដូចថាចិញ្ចឹមព្រាយចិញ្ចឹមអាបចឹងដែររួចហើយក៏គាត់បានសួរម្ដាយគាត់ថាហេតុអីក៏លោកយាយនឹងគាត់តែងតែពេលហូបអីហើយគាត់ចាក់ដូចថាគាត់ឃើញនំបញ្ចុកឬក៏បាយសម្លឯនោះខាងក្រោមគ្រែសួរម៉ែគាត់ចឹងដល់ចឹងម្ដាយគាត់នឹងប្រាប់ថាអ្នកដែលធ្វើអញ្ចឹងគឺជាអ្នកដែលចិញ្ចឹមអាបឬក៏ព្រាយអញ្ចឹងទៅតាំងពីថ្ងៃនេះមកគាត់ក៏រៀងដូចថាគាត់ដឹងអញ្ចឹងក៏គាត់រៀងដូចថាចង់ខ្លាចលោកយាយអញ្ចឹងណាប៉ុន្តែគាត់ចេះតែតាមដានលោកយាយនឹងរហូតដោយសារក្នុងភូមិតែងតែឮសូរថាមានដូចថាសត្វមាន់ឬក៏សត្វអីផ្សេងតែងតែមានដូចថាពេលដែលវាងាប់ទៅគឺអត់មានគ្រឿងក្នុងទេបាត់ពោះវៀនបាត់អីអស់ប៉ុន្តែសាច់ដៃជើងអីនៅទាំងអស់តែអស់តែគ្រឿងក្នុងនឹងឯងអញ្ចឹងទៅធ្វើឲ្យគាត់គុណគ្រួសារគាត់ចេះតែសង្ស័យចំពោះលោកយាយនឹងដោយគាត់តាមដានពេលយប់ឡើងអញ្ចឹងណាហើយនៅថ្ងៃមួយនោះគាត់ប្តីគាត់ហ្នឹងក៏ទៅឆ្លងកែបឆ្លោះខ្យងយប់ឡើងនៅភូមិខាងក្រោយភូមិព្រោះអីវាលដែរទៅម្ដុំហ្នឹងគឺវាលដែលឆ្លោះចឹងទៅក៏យប់ជ្រៅដែរឯងម៉ោង11 12យប់ហើយកែបអីក៏ចេះតែយំរៀងខ្លាំងឡើងអញ្ចឹងក៏ប្តីគាត់ចេះតែនៅវក់ចាប់ដូចថាចាប់ចេះតែជក់សូទៅអញ្ចឹងគាត់ដើរមកទូញមាញនៅខាងក្រោយផ្ទះលោកយាយនឹងតែម្ដងដល់មកដល់ខាងក្រោយផ្ទះយាយហ្នឹងក៏ប្តីគាត់ក៏ចេះតែឆ្ងល់ថាឃើញភ្លើងអីគឺភ្លឹបផ្លែតគឺថាភ្លើងមានពណ៌បៃតងពណ៌ខៀវបៃតងអញ្ចឹងរាងខៀវរាងក្រហមតិចអញ្ចឹងភ្លឹបផ្លែតប្តីគាត់ហ្នឹងក៏ដើរទៅចិត្តអញ្ចឹងក៏ឃើញដូចថាមានប៉ះភ្លើងអញ្ចឹងវារត់ប្រហែលដូចចាំងភ្លើងទៅចំអញ្ចឹងគាត់ដូចថានេះនឹងវារត់ទៅដូចថាមានដូចកណាត់កតូបដូចអីអតីអញ្ចឹងហោះវឹងទៅបាត់ទៅចូលទៅក្នុងផ្ទះនឹងទៅក្នុងផ្ទះលោកយាយនឹងតែម្ដងហើយគាត់មកដល់វិញអញ្ចឹងក៏រៀបរាប់ប្រាប់ប្រពន្ធគាត់អញ្ចឹងហើយប្រពន្ធគាត់ថាខ្ញុំសួរម៉ែថាគាត់គឺគាត់ចេះចិញ្ចឹមអាបគាត់ជាអ្នកដូចថាអាបអីចឹងណាយប់ឡើងហើយកន្លែងភ្លើងដែលប្តីគាត់ឃើញហ្នឹងគឺជាកន្លែងមួយដែលគេយកសបកខ្យងសបកអីគេហូបហើយគេយកទៅចោលក្នុងកន្លែងហ្នឹងចឹងម្ល៉េះឲ្យធ្វើឲ្យដូចថាអាបវាឃ្លានវាចេញទៅរកស៊ីសបកខ្យងសបកលៀសដែលគេយកទៅចោលនៅខាងក្រោយផ្ទះហ្នឹងតែម្ដងហើយបន្ទាប់ថ្ងៃមួយថ្ងៃពីរចេះតែដូចថាសង្ស័យឃើញពេលយប់ឡើងយ៉ាងឃើញភ្លើងហោះចេញពីផ្ទះគាត់ចេញម៉ោង11 12យប់ឃើញភ្លើងហោះចេញភ្លឹបផ្លែតចឹងទៅហើយក៏អ្នកភូមិអ្នកអីក៏គេរៀងសង្ស័យថាប្រហែលជាលោកយាយនឹងក៏គាត់ចេះចឹងមែនដល់ពេលហើយក៏មានយប់មួយនោះគឺអ្នកភូមិ2 3នាក់ទៀតក៏គាត់ទៅចេញឆ្លោះយ៉ាងដែរក៏
sắp tại khơi đối bùm nè để có được sự hồng kẹp chẳng khơi plung pluk plết tiền rồi hãy cô bị quy đau đụt thà đau rồi cái này những mà hay cái này những cái này cái trò sẽ bỏ cái trò mọi chứ họ là đôi thằng dừng hộp trò hộp ấy chứ vô mọi rồi trò nó cồi teo ấy giờ này cùng số ai cùng ấy chứ còn chẳng có cô khơi đôi rồi đòn chẳng ấy chẳng có cọt kia cháo ngọt khai với cọt đau đại mà đau rồi cái này plường nữa đau tụi đó là cô khơi đôi lục bùm nè khơi nhở khơi hao tao miền đôi chuột đôi bộ viên đôi chẳng á tê tai ho rồi tê lục dây được mặt taoตัวมอสไอลังก่อกิสมกรมือเตี้ยต้องก่อคืนเจตาเรืองมีนปัญหาเจตจังโลดภูมิปึกล้างก็คืนกอดดาวหอบนมจกปีเด็กกอดดาวหอบนมจกน้องก็เนี่ยภูมิคือเจตเกะเนี่ยยังไงจังดังทาลุยีนึกไปจะกอดเจจังเมนดังไอ้บันหรือโซปนลูกภูมิเนี่ยก็แท้ปีเด็กกอดหอบหายกอดใจเนี่ยจะนมจกเด็กกอดหอบซ้อนแล้วด่านงกรมเกรนึกไงtrong bộ con có chăm lụi mừ cho ta điệp bên này tầm mừ lụi dây nâng chẳng cái dây nâng có con hộp mình chọc hộp ấy hơi chẳng có sao mình tinh túi có chạm tốc hàng còng kề nâng này chẳng có nẹm nẹ thao ô tao xài lụi dây còn trẻ áp còn chầm áp chầm ấy chẳng đó tập về hai dục lần dục nâng cứ miền nâng ngày phiền khẳng chẳng có đôi thà cha có tay nằm đôi thà có người khai pala sạch pala ấy giống này hiện pala bên ấy tệ nó cứ đằng ta ọt hiền đi chẳng có để thà nè để tôi lọp tôi lòng cài loại chẳng có kỳ nát kia thà mà sần chơi này khơi plương tiết cái audio đôi thà lục giấy có phải thà audioปลาสัตว์หรือปลาไอ้อแต่ปลาเมียนดูทาสเปียบแตะสัตว์นึงคือเนี้ยโยตัวบอกหน่อยเพลิงหน่อยบานดังแต่จัวไปดอยบนั้นกอดนอมกันเนียเตานอมกันเนียเตาก็คืนเพลิงปลุกเพลินกินหนูก็ไหลดาวมึงเตียนดูทาไปตาลมองเจนโรซีอย่างนั้นนะดอกกอพวกก้อนพวกกันปลาสัตว์ตัวดูทาอดกอดบางเพลิงซาเนี่ยก่อนน้อมก็เนี่ยดาวตัวอะไรอย่างน้อมตอนนั้นคืนก่อนโยเวลาสัตว์น้องบอกผูน้องก็ดูทางลูโซ่ชิจ่าจังก็จวบมีนดูกันนัดกับโตกันนัดไอ้สมัยอย่างเราจับต้องเป็นไงทั้งหมอก็เรียงดูดิสงัดกอดดูทางกอดเมียการะดูทางก็ปีเด็ดสงัดกอดเล่นคืนจังเพลิงจังไอ้จังโตคนแท้ที่สมกรมือคืนกอดดูทางเมียการะชื่อกอดที่ละลุ่นชื่อจังต่อต่อไปดูต่อก็ชื่อดูท่าตอนนี้ตอนนั้นก็ดันเย่จังก็จะแต่ชื่อจังนั้นนะจังบ้านในถ้ากอดคือนี่จะจำอาบยังไงบ้านเดิมนี่คือบ้านเมียนตะพันนั่งมาโผล่บ้านคือแต่ตรงจมูกหนึ่งลูกยีนึงก็กอดจะจำอาบไอ้เราต้องคือกอดใจจะจะบายใหญ่เนาะกรองเกลือเดี๋ยวไปกอดพิซาเฮยจังต่อบ้านออกคนบอกโอนมาหรือมีแต่พันนั่งบอกคนบอกโอนจะไม่เรียบมา